Yeah, there is something wrong with my smartphone, so we can continue to record. អូខេយើងនឹងបន្តការសិក្សាជាមួយគ្នាទៀត There are three good example of a story of the kings in the Israel: the Asa, and Jehoshaphat, and Ahab. ដូច្នេះបើយើងសិក្សាអំពីគម្ពីរប្រវត្តិសាស្ត្រអំពីស្ដេចអ៊ីស្រាអែលយើងមានស្ដេចច្រើនប៉ុន្តែយើងត្រូវយកគំរូស្ដេច3ដែលយើងលើកយកមកសិក្សានៅថ្ងៃនេះទី1what's name Ahab, ស្ដេចអាហាប់ Asa, ស្ដេចអាសា Jehoshaphat. និងស្ដេចជាហូសាបែត Okay. Their life shows good example of the believers and good example of the corrupt Christian and good example of the successful Christian. Three kind of things. ដូច្នេះបើសិនជាយើងសិក្សាអំពីស្ដេចទាំង3នេះយើងនឹងដឹងអំពីជីវិតអ្នកដែលដើរតាមព្រះជាម្ចាស់ Because the story of the Ahab always shows corrupted unbelievers' life. ដូច្នេះបើយើងសិក្សាអំពីស្ដេចអាហាបយើងមើលទង្វើដែលគាត់ធ្វើនៅសម័យនោះគឺប្រៀបធៀបនៅសម័យនេះគឺជាអ្នកដែល Christian តែប្រព្រឹត្តអំពើដែលមិនត្រឹមត្រូវ Oh, Ahab was deceived by his wife. His wife's name is Isabel, and Isabel is the daughter of the priest in the pagan's religion. Pagan's religion, like the religion, is not the Christianity. So the king of Israel, Ahab, was deceived by his wife, and he just focusing on worldly thing only, and finally he was killed in battlefield. When they fight each other with the enemy, he was killed. Yeah. So Ahab's story is so terrible, and there is no meaning. ដូច្នេះយើងសិក្សាពីស្ដេចអាហាបនៅក្នុងជាស្ដេចនៅក្នុងប្រវត្តិសាស្ត្រនៅក្នុងប្រទេសអ៊ីស្រាអែលយើងមើលអាហាបគឺជាស្ដេចមួយដែលរស់ក្រោមការដឹកនាំរបស់ប្រពន្ធអញ្ចឹងអាហាបនៅពេលដែលគាត់ចេញធ្វើសង្គ្រាមទៅក៏បានស្លាប់នៅក្រោមដៃនៃពួកខ្មាំងសត្រូវរបស់គាត់ដូច្នេះក្នុងជីវិតដំណើរនៃសាច់រឿងរបស់អាហាបនោះដូចជាអត់មានន័យខ្លឹមសារអីសោះ In this story, Ahab means unbeliever, and Isabel means Satan. ដូច្នេះបើយើងបែងចែកតួអង្គអំពីរវាងអាហាបនិងអេលីសាបែលយើងមើលអាហាបគឺជាអ្នកដែលអាហាប Ahab means unbeliever. អាហាបគឺជាមនុស្សដែលមិនស្ដាប់បង្គាប់ព្រះដែលមិនជឿតាមព្រះបន្ទូលរបស់ព្រះហើយអេលីសាបែលនោះគឺតំណាងឲ្យអរិយសត្តាំងដែលរួងអាហាបឲ្យធ្វើតាមអ្វីដែលចិត្តគាត់ចង់ធ្វើ Okay. As Ahab was deceived by the Isabel, his wife, so unbeliever are being deceived by the Satan using their worldly pleasure, the worldly activity only. ដូច្នេះបើយើងប្រៀបធៀបពីជីវប្រវត្តិអាហាបគឺគាត់ចាញ់លបួងប្រពន្ធរបស់គាត់ធ្វើតាមប្រពន្ធរបស់គាត់យើងប្រៀបទៅគឺជាអរិយសត្តាំងហើយប្រៀបធៀបយើងបច្ចុប្បន្នគឺយើងជាគ្រីស្ទានប៉ុន្តែនៅពេលដែលយើងរាល់ថ្ងៃគឺយើងចាញ់សេចក្តីលបួងអរិយសត្តាំងតាមរយៈការរកស៊ីមុខរបរផ្សេងៗឬក៏ទឹកប្រាក់ផ្សេងៗតាមរយៈការទាំងអស់នោះ So we should turn it from the kind of the bad activity and attitude toward God. ដូច្នេះបងប្អូនយើងគួរតែយកការទាំងអស់នោះដាក់នៅក្រោយហើយយើងគួរតែត្រឡប់មកឲ្យព្រះជាម្ចាស់ដើម្បីឲ្យព្រះជាម្ចាស់ជាជំនួយដល់ជីវិតរបស់ពួកយើងនាំយើងឲ្យរួចពីសេចក្តីលំបាកទាំងឡាយ And what about the story of the King Asa in the Israel? ចុះយើងចង់និយាយអំពីស្ដេចអាសាដែលគម្ពីរវត្តសាស្ត្របានសរសេរគាត់ជាស្ដេចនៅប្រទេសអ៊ីស្រាអែល Bible showed us Asa was a good king, and he just focusing on worshiping God only in his whole life. But the problem is when the enemy attacked his country Israel, he just used his own power
his own wisdom to fight against the enemy. That's why when the Asa was rebuked by his prophet, he just get angry with his prophet. And after that, finally, he had a terrible disease in his pit. Yeah, yeah. In his pit. And he didn't trust God only. He just trust the, the doctors only. That's why when he died, he was killed. He died so terribly. Right. So Asa story of the Asa means corrupt Christian. Before he was successful, but now getting corrupt and failed to win in his life. ដូច្នេះយើងសិក្សាអំពីស្ដេចអាសាម្ដងអាសាកាលដំបូងឡើយគាត់បានជឿលើព្រះជាម្ចាស់បានទុកចិត្តលើព្រះជាម្ចាស់ឲ្យធ្វើតាមរាល់អ្វីដែលព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់ហោរារបស់ទ្រង់ដើម្បីបង្កប់ឲ្យអាសាបានអាសាបានធ្វើប៉ុន្តែមួយដំណាក់កាលនៃជីវិតចុងក្រោយអាសាក៏មិនបានស្ដាប់នៅការនៅព្រះបន្ទូលរបស់ព្រះនៅការបង្កប់របស់ព្រះជាម្ចាស់តាមរយៈពួកហោរាក៏បានស្ដីបន្ទោសឲ្យពួកហោរាដែលព្រះជាម្ចាស់មានព្រះបន្ទូលតាមរយៈគាត់ក្រោយមកអាសាក៏មានជំងឺជាច្រើនដែលកើតនៅក្នុងជីវិតរបស់គាត់ហើយអាសាក៏បានស្លាប់ទៅហើយជីវិតរបស់គាត់ចុងក្រោយគឺមិនបានមានជ័យជំនះជាមួយនឹងព្រះអង្គទេគឺគាត់បានចាញ់នៅទី4 As you knew, we can be a good Christian in the beginning while believing in Jesus Christ my Savior. But as time passed by, even though we got the salvation, sometimes we can suffer from lots of difficulty. And also as time passed by, our strong desire to repay God's grace will be decreased, will disappear little by little. That's why we can bear another kind of the asa because the end of the asa was not good. So first time was good, but last time not good. It can show us the most of the Christian's life. So we should be warned by the story of the asa. ដូច្នេះបងប្អូនយើងក៏មានយើងសិក្សាផ្ទាល់ខ្លួនឯងយើងក៏មានប្រវត្តិដូចជាអាសាដែរយើងត្រូវតែរឹងមាំដំបូងឡើយប៉ុន្តែក្រោយមកមានបញ្ហាជាច្រើនកុំឲ្យយើងមានការរវាងចិត្តដូចជាអាសាបានធ្វើដែរពីមុនគឺយើងជាគ្រីស្ទានដ៏រឹងមាំបច្ចុប្បន្នគឺយើងជាគ្រីស្ទានដ៏រឹងមាំអញ្ចឹងទៅអនាគតគឺយើងត្រូវតែជាគ្រីស្ទានដ៏រឹងមាំដើម្បីឈ្នះនៅលើអំណាចសេចក្តីល្បូនទាំងឡាយកុំឲ្យជីវិតយើងរឹងមាំមុនដំបូងក៏ប៉ុន្តែចុងក្រោយគឺយើងបានធ្លាក់ចុះហើយយើងបានចាញ់នៅសេចក្តីល្បូនដូចជាអាសាដូច្នេះសូមបងប្អូនទាំងអស់គ្នាពង្រឹងសេចក្តីជំនឿតាមរយៈព្រះទូលព្រះតាមរយៈសេចក្តីអធិដ្ឋាន So important thing is not the first time to believe Jesus as myself, but last time until the coming of Jesus Christ. ដូច្នេះហើយបងប្អូនយើងត្រូវតែរឹងមាំតាំងពីការចាប់ផ្ដើមរហូតដល់អង្គព្រះគ្រីស្ទក្នុងយើងមក Amen. អាមែនបងប្អូន And last example is the story of Jehoshaphat, King Jehoshaphat in Israel. ដូច្នេះយើងនឹងសិក្សាប្រវត្តិរបស់ស្ដេចអ៊ីស្រាអែលមួយទៀតគឺយូសាបេត You know, Jehoshaphat succeed King Asa because Jehoshaphat is a son of the Asa. When the Asa died, Jehoshaphat succeed his position, the king of Israel. ដូច្នេះហើយយើងសិក្សាអំពីយេហូសាបេតហ្នឹងគឺគាត់បានសោយរាជជំនួសអាសាដែលជាបិតារបស់គាត់ But even though Jehoshaphat was the son of the Asa, but he's little bit different from the Asa's activity because from the time when he believed, when he served God, and to the last time when he died, his mind was not changing, and he always focusing on worshiping the truth and true God, and encouraging their citizens, even though there are some difficulty and there is some his mistake, but
from the beginning to the end of whole his life, he just focusing on his ministry only. ដូច្នេះយើងដឹងថាអឺយេហូសាយេហូ Jehoshaphat. យេ Yeah. ហូសាបាត់គាត់គឺជាកូនរបស់អាសាក៏ដោយប៉ុន្តែអាសានិងយេហូសាបាត់គឺជាមនុស្សពីរនាក់ខុសគ្នាយេហូសាបាត់គឺគាត់បានគោរពព្រះអង្គគោរពព្រះជាម្ចាស់តាំងពីដើមរហូតដល់ចប់ទោះបីជាមានបញ្ហាលំបាកយ៉ាងណាក៏ដោយក៏គាត់នៅតែប្រកាសដំណឹងល្អសម្រាប់ប្រជាពលរដ្ឋរបស់ពួកគាត់ឲ្យគោរពដល់ព្រះជាម្ចាស់ Bible showed us that Jehoshaphat, king of Israel, was not perfect Christian, but important thing is for him is he just keep his Christian life from the beginning to his death, to the end. So when the enemy attacked the Israel, even though he don't have anything to fight against enemy, but he just prayed to God, and God helped him to defeat his enemy. So he was a successful king and also Christian. ដូច្នេះយើងដឹងថាយេហូសាបាតគាត់ក៏មិនមែនជាអ្នកដែលគោរពប្រណិប័តដល់ព្រះជាម្ចាស់ 100% ក៏ដោយប៉ុន្តែនៅក្នុងការដែលមានសង្គ្រាមជាមួយនឹងសត្រូវគឺគាត់តែងតែអធិដ្ឋានសូមព្រះពរសូមកម្លាំងសូមជំនួយព្រះជាម្ចាស់ដូច្នេះព្រះជាម្ចាស់បានប្រទានឲ្យគាត់មានកម្លាំងឲ្យគាត់មានអំណាចនឹងតតាំងជាមួយសត្រូវដូច្នេះជីវិតរបស់យេហូសាបាតគឺគាត់បានជ័យជំនះទាំងសត្រូវនិងទប់ទល់តែសេចក្តីល្បួងខាងអលោកីតាំងពីជីវិតគាត់ចាប់ផ្ដើមរហូតដល់ជីវិតគាត់ស្លាប់ទៅ So when you read First Chronicles and Second Chronicles, the story of the Israel. Chronicle is a story of Israel. Yeah. First Chronicles and Second Chronicles and First King and Second King in the Bible in New Old Testament. It shows us story of the Christian's life. Okay. ដូច្នេះបើសិនជាបងប្អូនបានអានព្រះបន្ទូលព្រះនៅក្នុងព្រះគម្ពីរប្រវត្តិសាស្ត្ររបស់ជនជាតិអ៊ីស្រាអែលយើងមើលការទាំងអស់នោះគឺព្រះបានសរសេរទុកជាទីសម្គាល់សម្រាប់ប្រជាជនអ៊ីស្រាអែលសម្រាប់ស្ដេចអ៊ីស្រាអែលរហូតទុកទីសម្គាល់ដល់ពួកយើងដែលជាគ្រីស្ទាននៅសម័យនេះផងដែរ Okay. So can you remember Ahab, Asa, Jehoshaphat. Asa, unbeliever. Jehoshaphat, Asa, first time good Christian, but as time passed by, corrupt. And Jehoshaphat, he was not perfect, but he so devoted and faithful to the end of all his life. ដូច្នេះបងប្អូនទាំងគ្នាចងចាំមកយើងមាន3គំរូដែលយើងអាចសិក្សាជាមួយគ្នាទី1គឺអាហា Ahab, Asa, Jehoshaphat. បាទទី1គឺអាហាបជីវិតរបស់គាត់គឺជាជីវិតមួយដែលមិនសពបំណងប្រហាតីរបស់ព្រះជីវិតទី2គឺជីវិតរបស់អាសាគឺទី1គឺចាប់តាមជីវិតរបស់គាត់គឺគាត់មានជំនឿរឹងមាំជាមួយព្រះជាម្ចាស់ប៉ុន្តែចុងក្រោយគឺគាត់ធ្លាក់ចាញ់សេចក្តីបួងហើយយេហូសាបាតយើងដឹងថាយេហូសាបាតសិក្សាពីប្រវត្តិរបស់គាត់គឺគាត់ជាអ្នកគោរពប្រណិប័តព្រះតាំងពីគាត់ចាប់ដើមរហូតដល់គាត់អស់ជីវិតទៅ Amen. Amen. We should be a Jehoshaphat instead of being the Ahab and Asa. ដូច្នេះបងប្អូនអើយជីវិតរបស់យើងគួរតែឲ្យដូចជាជីវិតរបស់យេហូសាបាតហើយយើងនឹងដើម្បីកុំឲ្យយើងដូចជាគំរូមនុស្សពីរនាក់ទៀតស្ដេចពីរអង្គទៀតគឺអាហាបនិងអាសាឲ្យសោះត្រូវតែឈ្នះលើសេចក្តីបួងទាំងឡាយរហូតដល់ជីវិតយើងដល់ទីបញ្ចប់នៃការយាងមករបស់ព្រះយេស៊ូវគ្រីស្ទ So up to now we just talk about the crisis of a war between Russia and Ukraine as a sign of end time, and the story of three kinds of the kings in Israel, and our announcement and our subject of the prayer. ដូច្នេះបងប្អូនអើយដោយសារយើងបានសិក្សាពីប្រវត្តិសាស្ត្រអំពីគំរូអ្នកទាំង3ហើយក៏មានទីសម្គាល់ផ្សេងទៀតដែលនៅចុងក្រោយនេះបច្ចុប្បន្ននេះគឺមានការមានការសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុក្រែន
ដូច្នេះហើយបងប្អូនយើងត្រូវចាំថានៅពេលចុងក្រោយនេះយើងត្រូវតែប្រុងប្រយ័ត្នក្នុងការរស់នៅហើយយើងត្រូវតែសូមអធិដ្ឋានសូមជំនួយពីព្រះជាម្ចាស់ហើយយើងត្រូវតែអធិដ្ឋានសម្រាប់បងប្អូនទាំងអស់គ្នាដើម្បីនៅពេលចុងក្រោយនេះនៅពេលដែលមានបញ្ហាឬក៏គ្រោះអ្វីមកដល់យើងទទួលបានប្រកបនិងទទួលបានកម្លាំងរឹងមាំពីព្រះជាម្ចាស់ Be careful from the pandemic of COVID-19, especially Omicron, and keep in touch with us using the YouTube and the Facebook, and to the point of the coming of Jesus Christ in the name of the Life World Mission. ដូច្នេះបងប្អូនអើយទោះបីជាយើងរស់នៅក្នុងដំណាក់កាលមេរោគឆ្លងទូទាំងពិភពលោកគឺមេរោគ COVID-19 និងមេរោគ Omicron ប៉ុន្តែពួកយើងនៅតែរក្សាទំនាក់ទំនងនិងនៅតែរក្សាការតាក់ទងគ្នាតាមរយៈប្រព័ន្ធ YouTube និងតាមរយៈប្រព័ន្ធផ្សេងៗដើម្បីនឹងរស់នៅក្រោមការដឹកនាំរបស់ព្រះជាម្ចាស់និងក្រោមបេសកកម្មរបស់ Life Bird Mission Okay, Chiran. អរគុណច្រើនបងប្អូនអរគ្នា And one more thing is, yeah, we have some the booklet and the pamphlet. អូខេបងប្អូនយើងមានសៀវភៅតូចៗសម្រាប់ចែកចាយ We have many kinds of booklet. The way to go to heaven. បាទយើងមានសៀវភៅតូចៗសម្រាប់ចែកនិយាយអំពីផ្លូវទៅឯនគរឋានសួគ៌ Lessons by topics. Lessons by topics. ប្រធានបទរបស់មេរៀនយើងផ្សេងដែលមានមេរៀនផ្សេងៗនៅក្នុងនេះទាក់ទងនឹងអត្ថបទព្រះគម្ពីរ And the load to the truth. នេះគឺជាផ្លូវនៃសេចក្តីពិតក្នុងអត្ថបទក្នុងសៀវភៅតូចនេះ We have many booklet and the pamphlet, so you can use it for your Christian life and for your mission activities. It was uploaded through. It was uploaded on the Korean Life of the Mission the seminary, and it was distributed to all the pastors who are under control of Life of the Mission. ដូច្នេះបងប្អូនអរគ្នាអាចដូចជាអាចទទួលសៀវភៅនេះបានតាមរយៈក្រុមលោកគ្រូកងវិល Life World Mission នៅប្រទេសកម្ពុជាឬក៏យើងអាចស្ដាប់ទទួលបានតាមរយៈ YouTube និងតាមរយៈកម្មវិធីផ្សេងៗរបស់ Life World Mission នៅក្នុងប្រទេសកម្ពុជា Okay, Jiran. Thank you for watching the video. See you next time. បាទអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការចំណាយពេលក្នុងការសិក្សាព្រះបន្ទូលតាមរយៈ YouTube. Okay, yeah, brother Chance help us. So thanks so much. ខ្ញុំឆានហើយនឹងលោកគ្រូម៉ាកយើងអរគុណច្រើនចំពោះការចំណាយពេលរបស់បងប្អូន Okay, Jiran. See you next time. បាទអរគុណច្រើនជួបគ្នាពេលក្រោយ Bye bye. Yeah.